ជោគវាសនាដ៏ខ្មៅងងឹតនេះបានចាប់ផ្ដើមបង្ហាញរូបរាងយ៉ាងច្បាស់ក្រឡែតនៅពេលដែលមុខកាំបិតត្រជាក់ស្រេបរបស់បុរសចំណាស់បានសង្កត់ចុះយ៉ាងខ្លាំងទៅលើដើមទ្រូងខាងឆ្វេងរបស់សុខាឈាមក្រហមច្រាលបានបាញ់ចេញមកប្រឡាក់ស្រោយពេញដៃដ៏ជ្រាវជ្រួញរបស់ប្រមាថប្រម៉ងខណៈដែលសុខាបានត្រឹមតែបើកភ្នែកធំធំសម្លឹងមើលពីដានខ្ទមដែលពោរពេញដោយយន្តរអថកំបាំងពណ៌ខ្មៅ សំឡេងយំរបស់ក្មេងៗដែលធ្លាប់តែឮតិចៗឥឡូវនេះបានក្លាយជាសម្រែកដ៏ខ្លាំងក្លាដែលហៀបនឹងបំបែកក្រដាសត្រចៀកបង្កបរិយាកាសញាប់ញ័រដល់ឆ្អឹងខ្នងបុរសចំណាក់មិនបង្អង់យូរឡើយគេប្រើកម្លាំងបិសាចវះញែសាច់ទ្រូងរបស់ជនរងគ្រោះដើម្បីទាញយកគ្រឿងក្នុងដែលនៅមានកម្ដៅអ៊ុនៗមកបូជាដល់ព្រលឹងខ្មៅងងឹតដែលតតល់ភាពអមតៈដល់រូបគេ ថ្លើមស្រស់ស្រស់ណក់ត្រូវបានលើកឡើងខ្ពស់ពន្លឺពណ៌ក្រហមក្នុងភ្នែកគីដកកាន់តែឆេះសន្ធៅសន្ធៅជាងពេលណាណាទាំងអស់រិទ្ធនឹងតារាដែលទើបតែរត់មកដល់មាត់ទ្វារបន្ទប់ជើងមិនជាប់ក៏ដួលខ្ពុកទៅលើដីភ្នែករបស់ពួកគេសម្លឹងមើលតែតែភាពនរកនៅចំពោះមុខទាំងភាពតក់ស្លុតបំផុតរិទ្ធព្យាយាមលើកកាមេរ៉ាដែលនៅសេសសល់ក្នុងដៃមកថតប៉ុន្តែដៃរបស់គេញ័រខ្លាំងរហូតដល់ស្ទើរតែជ្រុះកញ្ចក់លែនបានចាប់បានរូបភាពដ៏សាហាវយង់ខ្នងដែលមិនគួរឲ្យជឿថាជាការពិតក្លិនឆ្អាបឈាមនិងក្លិនស្អុយរលួយនៃសាកសពក្មេងៗចំនួនមុនដែលគោគ្នាในជ្រុងម្ខាងនៃបន្ទប់បានធ្វើឲ្យពួកគេចង់ក្អួតចង្អោរចេញមុខសុខារិទ្ធស្រែកទាំងទឹកភៀកហូរស្រត់តែមិត្តភៀករបស់គេលែងមានដង្ហើមតតាំងនឹងសេចក្តីស្លាប់ទៀតហើយបុរសចំណាក់ងាកមកសម្លឹងពួកគេយឺតយឺតគេទប់សាកសពសុខាចោលឬចាប់ទាងដំបងឈើធ្ងន់ដែលផ្អែកជាប់ចិញ្ចាំងធ្វើឲ្យឮសំឡេងស្រោកស្រោនៅពេលដែលគេអូសវាលើកម្រាលឈើចាស់ៗដែលប្រេះស្រាំនៅខាងចុងដំបងនោះមានទំពុកដែកដ៏ធំមួយដែលមានស្នាមជ្រេះស៊ីក្រហមឆ្អៅនិងមានសាច់ស្រស់ៗចាប់នៅទីនោះបុរសចំណាយចាប់ផ្ដើមគ្រវីទំពុកនោះខិនរងវងមូលយ៉ាងលឿនបង្កើតបានជាសំឡេងវឺតវឺតយ៉ាងរន្ធត់ដែលសំឡេងនេះហើយគឺជាសញ្ញានៃការបញ្ចប់ជីវិតជនរងគ្រោះបន្ទាប់ក្មេងៗអើយកុំអាលយំអីថ្លើមដែលនឹងមានឈាមស្រស់ៗកំពុងតែរងចាំយើងហើយបុរសចំណាយនិយាយដល់សំឡេងស្អុកស្អុកដូចជាឈើក៏គិតគ្នាព្រលឹងក្មេងៗដែលឈរចំរុំជុំវិញនោះចាប់ផ្ដើមធ្វើចលនាចម្លែកចម្លែកពួកគេមិនមែនចង់វាយប្រហាររឹតនឹងតារាឡើយតែពួកគេកំពុងព្យាយាមចូលមកខាងផ្លូវបុរសចំណាស់ហាក់ដូចជាចង់បូជាវិញ្ញាណខ្លួនឯងដើម្បីផ្ដល់ឱកាសឲ្យនៅទាំងពីររត់គេចខ្លួនចេញពីភូមិនរកនេះរឹតតារារត់ឲ្យលឿនបំផុតរឹតស្ទុះទៅចាប់ដៃមិត្តភ័ក្តិដែលកំពុងຕົកស្លុតស្លេកស្លាំងពួកគេទាំងពីររត់ចេញពីខ្ទមនោះសម្ដៅទៅកាន់ព្រៃជ្រៅដែលពោរពេញដោយអបក្រាស់និងខ្យល់ត្រជាក់នៃព្រៃភ្នំដែលបោកបុកមកប៉ះរាងកាយសំឡេងអូសដបងស្រោកស្រោកនៅតែបន្លឺតាមពីក្រោយយ៉ាងប្រកៀកប្រកិតហាក់ដូចជាគីតកអមតៈនោះកំពុងតែដើរលើអាកាសគ្រប់ជំហានដែលពួកគេឈានទៅមុខហាក់ដូចជាដើមឈើនេះមួយមួយមានភ្នែកតាមសម្លឹងមើលវិញ្ញាណក្មេងៗបានលេចឡើងនៅតាមដើមឈើជង្គលបង្ហាញផ្លូវដែលនាំទៅរកច្រកចេញដោយក្តីអាណិតអាសូរតែសម្រែកយំសោករបស់ពួកគេនៅតែបន្តលឺរំពងពេញព្រៃមិនដាច់សូរឡើយរឹតដឹងច្បាស់ថាប្រមាថប្រមងមិនមែនជាមនុស្សធម្មតាទេគេជាបិសាចដែលបន្តជីវិតដោយអំពើបាបទំពុកដែកបានហោះមកកាត់មុខរឹតបោកត្រូវដើមឈើធំមួយរហូតដល់បែកខ្ចាយបង្ហាញពីកម្លាំងមហាសាលដែលមិនអាចទប់ទល់បានក្នុងដង្ហើមចុងក្រោយពួកគេបានឃើញពន្លឺភ្លើងឡានដែលចោះចោលនៅមាត់ច្រកជួលភូមិរឹតប្រឹងអោពីកម្លាំងកាយចិត្តរុញតារាចូលខាងឡានរួចគេស្ទុះចូលតាមក្រោយកាច់សោបញ្ចេម៉ាស៊ីនយ៉ាងញាប់ដៃញើយជើងម៉ាស៊ីនឡានបានផ្ទុះឡើងស្របពេលដែលទំពុកដែកបោកត្រូវកញ្ចក់ក្រោយឡានរហូតដល់ប្រេះស្រាំជាបណ្ដេះបណ្ដេះនៅពេលឡានចាប់ផ្ដើមរំកិលចិនទៅយ៉ាងលឿនរឹតបានសម្លឹងមើលកញ្ចក់ក្រោយជាលើកចុងក្រោយក្នុងពន្លឺភ្លើងស្តុបក្រហមច្រាលគេឃើញបុរសចំណាស់ឈរនៅកណ្ដាលផ្លូវកាន់ទំពុកដែកដែលប្រឡាក់ឈាមភ្នែករបស់គេនៅតែក្រហមចេះសន្ធៅសន្ធៅសម្លឹងមកឡានពួកគេដែលស្នាមញញឹមដ៏ព្រឺព្រួយបំផុតវិញ្ញាណក្មេងៗរាប់សិបញាក់ឈរនៅពីក្រោយបុរសនោះហាក់ដូចជាពួកគេត្រូវបានចង់ភ្ជាប់វិញ្ញាណឲ្យនៅបំរើបិសាចនេះជារៀងរហូតក្នុងភូមិដែលខៀនថ្ងៃស្គាល់ពន្លឺថ្ងៃភូមិឥតក្មេងនៅតែបន្តសិទ្ធគុណភាពអាថាកំបាំងនិងសម្រែកយំកណ្ដាលអាធ្រាត្រនិងនៅតែបន្តលឺតារាបណាព្រលឹងដ៏ខ្មៅងងឹតរបស់ប្រមាថប្រមងមិនទាន់បានបំផ្លាញស្លាកស្នាមនៃសម្លេងស្រោកស្រោកនិងដិតជួបកំភួរក្បាលពួកគេជារៀងរហូតដូចជាបណ្ដាសាដែលខៀនថ្ងៃរលែកបាត់ពីការចងចាំដ៏ខ្មៅងងឹតនេះឡើយ។